ញៀនល្បែងគឺជាពាក្យមួយដ៏ស្មុគស្មាញពិបាកយល់ណាស់តាំងពីដើមមកល្បែងដែលរាប់ថាមានលក្ខណៈញៀនគឺជាល្បែងដែលមានការភ្នាល់ឬបើតាមពាក្យខ្មែរសាមញ្ញគឺជាល្បែងស៊ីសងដែលឪពុកម្ដាយជីដូនជីតាផ្ដាប់ផ្ដាច់មិនឲ្យសាកល្បងទេព្រោះខ្លាចលង់ខ្លួនងប់នឹងល្បែងពាលានោះពាក្យថាញៀនគឺច្រើនតែសម្ដៅទៅលើការញៀនសូរាញៀនអភិញ្ញាគ្រឿងញៀនលក្ខណៈក៏ប៉ុន្តែនៅថ្ងៃទី18មិថុនាពិភពលោកបានចាត់ការញៀនល្បែងវីដេអូគឺជាប្រភេទជំងឺថ្មីមួយទៀតការញៀនល្បែងវីដេអូគឺជាជំងឺផ្លូវចិត្តដ៏ពិតពិតជាជំងឺដែលគ្មានផ្ដាល់នឹងបង្ហាញជារោគសញ្ញាអ្វីទាំងអស់ហេតុដូច្នេះហើយបានជាមានមិនខ្វះទេការចោទសំណួរនិងការសិក្សាប្រចាំបញ្ជាក់សួរថាតើការញៀនល្បែងវីដេអូពិតជាជំងឺឬគ្រាន់តែជាការប្រឌិតគេពិតជានឹងអាចងប់ទៅនឹងល្បែងវីដេអូមែនឬអ្នកវិទ្យាសាស្ត្រចាប់អារម្មណ៍នឹងសំណួរនេះខ្លាំងណាស់និងពុំសូវចោះសម្រងគ្នាប៉ុន្មានឡើយក៏ប៉ុន្តែសម្រាប់អង្គការសុខភាពពិភពលោកជំងឺញៀនហ្គេមត្រូវបានកំណត់តាមរយៈអេរីយ៉ាបតបែបស៊ូខ្លាំងនិងប្រឹងខ្លាំងរបស់អ្នកលេងមិនថាល្បែងវីដេអូនោះគឺជាល្បែងអនឡាញឬក៏អូហ្វឡាញទេដើម្បីចាត់ទុកថាជនណាម្នាក់បានធ្លាក់ខ្លួនកើតជំងឺញៀនល្បែងវីដេអូអង្គការសុខភាពពិភពលោកបានកំណត់រោគសញ្ញាធំៗ3ទី1គឺបុគ្គលនោះបានកាត់បន្ថយការគ្រប់គ្រងអេរីយ៉ាបតរបស់ខ្លួននៅពេលលេងល្បែងលេងដឹងពេលលេងដឹងម៉ោងលេងដឹងការចាប់ផ្ដើមលេងចេះគិតគូរអំពីចំនួននៃការលេងលេងសូវខ្វល់ខ្វាយនឹងរយៈពេលលេងដឹងម៉ោងបញ្ចប់និងលេងស្គាល់កាលៈទេសៈអ្នកលេងដែលញៀនផ្ដល់អាទិភាពដល់ការលេងល្បែងវីដេអូច្រើនជាងសកម្មភាពការងារប្រចាំថ្ងៃផ្សេងទៀតនិងផលប្រយោជន៍ផ្សេងនៃជីវិតបន្តលេងបើទោះបីជាដឹងថាមានផលវិបាកអវិជ្ជមានក៏ដោយក៏ប៉ុន្តែមិនមែនមានតែរយៈពេលមួយមុខប៉ុណ្ណោះទេដែលកំណត់ថាជនណាម្នាក់បានញៀនល្បែងវីដេអូអេរីយ៉ាបតនោះត្រូវតែមានលក្ខណៈធ្ងន់ធ្ងរខ្លាំងដល់ថ្នាក់ផ្ដាច់ឬក៏បាត់បង់ទំនាក់ទំនងជាមួយនឹងគ្រួសារសង្គមការសិក្សាការងារនិងឬក៏សកម្មភាពផ្សេងផ្សេងទៀតបើតាមអង្គការសុខភាពពិភពលោកគេអាចរាប់ការញៀនហ្គេមជាជំងឺបានលុះណាតែបុគ្គលនោះមានអាការៈឬក៏អេរីយ៉ាបតមិនប្រក្រតីដូចដែលបានរៀបរាប់ខាងលើរយៈពេលយ៉ាងហោចណាស់ក៏មួយឆ្នាំល្បែងវីដេអូគឺជាហ្គេមដ៏ពេញនិយមរបស់ក្មេងអាយុពី10ទៅ15ឆ្នាំនិងភាគច្រើនជាក្មេងប្រុសច្រើនជាងក្មេងស្រីក៏ប៉ុន្តែមនុស្សធំពេញវ័យមិនទាន់សូវចាស់ឬក៏ចាស់ទៅហើយក៏មានងប់និងញៀននឹងហ្គេមនេះច្រើនដែរមិនចាញ់ក្មេងឡើយល្បែងវីដេអូគឺជាប្រធានបទដ៏ចម្រុងចម្រាស់បំផុតនៅក្នុងសង្គមពីព្រោះថ្មីបាក្រុមគ្រូពេទ្យចិត្តសាស្ត្រយល់ថាជាបញ្ហាចាត់ទុកជាជំងឺជាគ្រឿងញៀនផ្ដាច់មនុស្សពីជីវិតពិតជាក់ស្ដែងតែគ្រូពេទ្យឯកទេសខ្លះទៀតយល់ថាល្បែងនេះក៏បានផ្ដល់ប្រយោជន៍វិជ្ជមានជួយដាស់សតិបញ្ញាមនុស្សឲ្យចេះរវេះរវៃឲ្យចេះមានយុទ្ធសាស្ត្រដូច្នេះតើមានន័យថាល្បែងវីដេអូនេះល្អឬក៏ល្បែងវីដេអូនោះឆាប់ផ្ដល់ការញៀនឬដើម្បីបានយល់កាន់តែច្បាស់យើងស្ដាប់ប្រសាសន៍របស់លោកវិចារមន្តមីខាអែលស្តូរ៉ាគ្រូពេទ្យឯកទេសចិត្តសាស្ត្រនិងរោគចិត្តនៃវិទ្យាស្ថានវិទ្យាល័យ On commence peut-être à vraiment s'inquiéter lorsqu'il y a une rupture des liens sociaux. C'est à ce moment-là, c'est pas toujours en termes de nombre. គេតំណងជាត្រូវចាប់ផ្ដើមប្រួយបារម្ភនៅពេលណាដែលអ្នកងប់នឹងលបែងចាប់ដាច់ខ្លួនពីសង្គមនិងពីសង្គមគ្រួសារមិនមែនគិតតែពីចំនួនពេលម៉ោងលេងលបែងតែមួយមុខនោះឡើយព្រោះថាជើងឯកផ្នែកហ្គេម
គាត់អាចជួនកាលលេងប្រកួតគ្នាដល់ទៅ40ម៉ោងជាប់គ្នាក៏មានដែរប៉ុន្តែចំពោះក្មេងជំទង់គេអាចចាត់ទុកថាមានការងប់ញៀននឹងល្បែងនៅពេលណាដែលក្មេងជំទង់នោះដល់ថ្នាក់កិច្ចសាលាមិនចេះធ្វើអ្វីផ្សេងក្រៅតែពីលេងហ្គេមអាចហៅថាជាជំងឺញៀនបានលុះណាតែជននោះបានងប់លេងក្នុងទម្រង់ជាការងប់ងល់តស៊ូស្វិតស្វាញល្បែងដែលធ្វើឲ្យក្មេងញៀនខ្លាំងបំផុតនោះគឺការលេងល្បែងតាមអ៊ីនធឺណិតភ្ជាប់បណ្ដាញជាប់គ្នារហូតល្បែងអនឡាញអាចល្អទេប៉ុន្តែកម្មវត្ថុនេះល្បែងបានជំរុញឲ្យក្មេងកាន់តែងប់ឡើងចង់ឈ្នះព្រោះជាពិភពដែលគ្មានទីបញ្ចប់គេសង្កេតឃើញថាអ្នកដែលញៀនបំផុតច្រើនតែជាក្មេងឆ្លាតចេះមុនអាយុក្មេងដែលបានទទួលការអប់រំបណ្ដុះបណ្ដាលឲ្យចេះតែចង់ឈ្នះឲ្យចេះតែពូកែជាងគេខ្លាំងជាងគេប៉ុន្តែទោះករណីណាក៏ដោយក៏ដំណោះស្រាយនៅតែមានសូមចងចាំថាការញៀនល្បែងវីដេអូញៀនហ្គេមលើអេក្រង់លក្ខណៈក៏មានការព្យាបាលផ្ដាច់មុខមួយរបស់វាដែរនៅពេលព្យាបាលនោះក្មេងអាចមានជំងឺធ្លាក់ទឹកចិត្តធ្ងន់ធ្ងរមួយរំពេចខ្លាចជាមនុស្សមានចរិតកាចសាហាវមានន័យថាក្មេងនោះរងទុក្ខវេទនាក្នុងចិត្តខ្លាំងណាស់ជាការព្យាបាលដោយប្រើវិធីសាស្ត្រមួយឈ្មោះថា Electroexperience ដោយត្រូវធ្វើការផ្ដាច់ល្បែងវីដេអូរយៈពេល1សប្តាហ៍បន្តមកត្រូវបន្តតាមដានរយៈពេល11ខែដើម្បីជួយឲ្យអ្នកយាននោះអាចបានស្គាល់ភាពរីករាយនិងស្គាល់តម្រូវការនៃរាងកាយនៃជីវិតពិតរបស់ខ្លួន Peut-être les aider dans le cadre d'une semaine de sevrage suivi sur 11 mois pour véritablementles aider à reprendre conscience de leur corps et aussi avoir du plaisir. អ្នកជាឪពុកម្ដាយមានតួនាទីសំខាន់ណាស់នៅក្នុងកិច្ចការពីកូនទល់នឹងជំងឺញៀនល្បែងវីដេអូលេងហ្គេមតាមប្រព័ន្ធអ៊ីនធឺណិតលើសពី15ម៉ោងចាប់ទុកថាជាទង្វើជ្រុលហួសហេតុចាប់ពី30ម៉ោងឡើងទៅក្នុងមួយសប្ដាហ៍ត្រូវបានចាត់ទុកថាមានជំងឺញៀនហ្គេមហើយនៅក្នុងកម្មវិធីសុខភាពរបស់យើងមុនក៏មានរៀបរាប់និងបញ្យលបញ្ជាក់អំពីរបៀបរបបប្រើប្រាស់អេក្រង់នឹងការលេងហ្គេមរបស់ក្មេងពីអាយុ3ទៅ12ឆ្នាំរួចហើយក្មេងក្រោមអាយុ2ឆ្នាំគួរតែត្រូវបានរួចឲ្យឆ្ងាយអំពីបច្ចេកវិទ្យាដ៏ទំនើបនាពេលបច្ចុប្បន្ននេះវីដេអូហ្គេមគឺជាល្បែងលេងសម័យថ្មីសម័យអ៊ីនធឺណិតដែលមិនអាចបដិសេធច្រានចោលធ្វើមិនដឹងមិនស្គាល់នោះបានឡើយល្បែងវីដេអូគឺជាបញ្ហាសុខភាពសាធារណៈពិតដែលអាចជះផលវិបាកទាំងលើផ្នែកអាកប្បកិរិយាសង្គមគ្រួសារសង្គមរស់នៅទូទៅទៅលើផ្លូវចិត្តទៅលើបញ្ហាហិរញ្ញវត្ថុនិងជាផលវិបាកផ្នែកការសិក្សាក៏ប៉ុន្តែគេមិនអាចមើលថាល្បែងវីដេអូសុទ្ធតែអាក្រក់នឹងធ្វើឲ្យកើតជំងឺញៀននោះទេប្រសិនបើគេចេះយកល្បែងនោះមកប្រើដើម្បីចម្រើនបញ្ញាកូនខាងក្រោមនេះគឺជាដំបូន្មាន5យ៉ាងដើម្បីទប់ស្កាត់ភាពញៀននៅលើល្បែងវីដេអូទី1មិនត្រូវចេញបំរាមហាមឃាត់កូនដាច់ខាតទាំងស្រុងឡើយក្មេងសម័យថ្មីចេះនឹងស្គាល់អេក្រង់ទូរស័ព្ទអ៊ីនធឺណិតនិងហ្គេមយ៉ាងច្បាស់លាស់ណាស់បើហាមនៅផ្ទះគេនឹងអាចលួចទៅលេងនៅសាលានៅជាមួយមិត្តភ័ក្តិឬក៏នៅតូបហ្គេមទី2អ្នកជាឪពុកម្ដាយគួរតែត្រូវរៀនលេងដើម្បីឲ្យស្គាល់ហ្គេមនោះទើបងាយលើកយកចំណុចអាក្រក់និងចំណុចល្អមកបញ្យលកូនបញ្ជាក់ថាយើងជាឪពុកម្ដាយមិនមែនមិនដឹងអីនោះឡើយបើអាចចំណាយពេលលេងជាមួយកូនទៀតរឹតតែប្រសើរពីព្រោះអ្នកជាឪពុកម្ដាយស្ថិតនៅជិតកូនជានិច្ចស្រួលអូសទាញកូនដើម្បីកុំឲ្យហួសពេលទាន់ដាក់វិន័យកំណត់ពេលម៉ោងលេងឲ្យបានសមស្របអាចធ្វើទៅបាននឹងទៅតាមវ័យទៅតាមពេលវេលាដូចជាពេលសម្រាប់វិសមកាលអនុញ្ញាតឲ្យលេងពេលបានទទួលលទ្ធផលសិក្សាពិន្ទុ
អក៏ត្រូវតែឲ្យលេងជួយចែកលេងជាមួយកូនអំពីល្បែងវីដេអូនោះដើម្បីកុំឲ្យកូនផ្ដាច់ខ្លួនចេញពីសង្គមគ្រួសារហើយយើងជាឪពុកម្ដាយក៏បានស្គាល់កូនយ៉ាងច្បាស់ទៀតស្វែងយល់ថាហេតុអ្វីបានជាកូនចូលចិត្តលេងល្បែងវីដេអូនោះមកពីពួកគេឥតមិត្តភ័ក្តិមានបញ្ហាផ្លូវចិត្តឬក៏ខ្វះភាពកក់ក្ដៅហើយជាចុងក្រោយសូមផ្ដល់អតិភិបដល់សកម្មភាពកីឡាសកម្មភាពលេងលំហែនៅក្រៅផ្ទះ